ដើម្បីឲ្យជីវិតនឹងបានសុខវាតលចិត្តនឹងវាតិចបើចិត្តនឹងតិចបានតលវាមានធាតុតិចតិចនៅក្នុងចិត្តរបស់យើងនឹងវាឧទាហរណ៍ដូចជាយើងបើយើងហូបអាហារវិញយើងហូបអាហារដែលមានជីវជាតិល្អទៅធ្វើឲ្យយើងសុខភាពល្អយ៉ាងណាចិត្តរបស់យើងនឹងតលយើងគិតរឿងល្អល្អដែរកុំប្រមូលរឿងក្តៅក្រហាយកាប់ចាក់អាករឿងគេជេរបតិចផ្ដាសាគ្នាចូលក្នុងចិត្តយើងអត់សុខទេមួយថ្ងៃមួយថ្ងៃបើអ្នកខ្លះទៅចំណាយពេលតែមើលតារឿងគេកាប់ចាក់គ្នាហ្នឹងហើយមានរឿងអីថាបានសុខទៅបើមួយថ្ងៃមួយថ្ងៃហូបតែអាហារមានជាតិគីមីសម្រាប់ចិត្តហ្នឹងតើដល់ពេលខ្លះទៅជ្រកក្រោមម្លប់ដើមឈើឬក៏ចូលបន្ទប់ក្នុងមានម៉ាស៊ីនត្រជាក់ទៅវាត្រជាក់ចិត្តថ្មចង់លើកមកថាតើរៀនរក្សាចិត្តហ្នឹងកុំឲ្យប៉ះពាល់អារឿងអាក្រក់អាក្រក់នឹងច្រើនពេកហើយត្រឡប់មកវិញមើលរឿងដែលវានាំឲ្យចិត្តសប្បាយនាំឲ្យចិត្តរីករាយការអប់រំការណែនាំធ្វើឲ្យចិត្តនឹងរឹងប៉ឹងហើយស្ដាប់ខ្សែគប់ជាមួយមនុស្សណាដែលគេមានការអប់រំខ្លួនបានល្អយើងវាឆ្លងការអប់រំខ្លួននឹងមកក្នុងខ្លួនយើងអញ្ចឹងទៅអញ្ចឹងតើយើងរក្សារបស់ពីខាងក្រៅផងហើយក៏ក្នុងចិត្តរបស់យើងនឹងតើកុំសូវស្ពាយភ្លើងមកតាមខ្លួនច្រើនពេកកុំសូវអន្សំអាអន់ចិត្តអន្សំអាមួម៉ៅអន្សំអាក្តៅក្រហាយនឹងអញ្ចឹងការពារទាំងសងខាងការពារទាំងរបស់ខាងក្រៅដែលជាអារម្មណ៍ដែលជាអ្វីដែលយើងឃើញអ្វីដែលយើងឮនឹងគឺថាកុំសូវយកអារឿងអាក្រក់អាក្រក់មកដាក់ក្នុងខួរក្បាលយើងពេកខួរក្បាលយើងវាមិនមែនជាធុងសម្រាមទេយើងប្រមូលអារឿងអាក្រក់អាក្រក់ហ្នឹងខួរក្បាលយើងខ្លាយជាធុងសម្រាមហើយខាងក្នុងយើងក៏រៀនលះដែររឿងណាដែលមិនល្អហើយក៏បោះបង់ចោលទៅភ្លេចទៅហើយកុំភ័យព្រួយបារម្ភពេកអញ្ចឹងទៅហើយដល់អញ្ចឹងចិត្តហ្នឹងវារៀងត្រជាក់ជ្រកក្រោមម្លប់គុណធម៌សេចក្តីល្អហើយមនុស្សណាក៏ដោយអ្នកមានក៏ដោយអ្នកក្រក៏ដោយបើខ្វះអាជំរកតាមផ្លូវចិត្តហ្នឹងមិនត្រជាក់ទេក្តៅក្រហាយអ្នកក្រមានទុកដោយអ្នកក្រអ្នកមានមានទុកដោយអ្នកមានអ្នកទូចមានទុកដោយអ្នកទូចអ្នកធំមានទុកដោយអ្នកធំថាមកពីខ្វះអីថាមកពីខ្វះភាពត្រជាក់ត្រជុំតាមផ្លូវចិត្តហ្នឹងចង់សុខតលឲ្យសាងដំបូលឲ្យចិត្តដាក់ម៉ាស៊ីនត្រជាក់ឲ្យចិត្តដាក់ចង្ហាល់ឲ្យចិត្តគឺការសាងគុណធម៌ជាប្រចាំហ្នឹងទើបចិត្តហ្នឹងត្រជាក់អនុមោទនាយើងធ្លាប់លើពាក្យថាបរាជ័យបរាជ័យហ្នឹងបានន័យថាវាចាញ់វាដួលទៅបើបើកហាងបរាជ័យមានន័យថារកស៊ីខាតនៅក្នុងរដូវភ្ជុំបិណ្ឌលោកសូត្របរាភវសូត្រនេះមានន័យប្រហែលគ្នាដែរគឺថាជីវិតហ្នឹងបើមានរបស់ទាំងអស់ហ្នឹងនឹងត្រូវបរាជ័យហើយមានអីខ្លះឧទាហរណ៍ថាលបែងស្រីស្រាមិនចាំម៉ែឪធ្វើអំពើអាក្រក់លួចឆក់ប្លន់អីចឹងទៅអំពើបោកប្រាស់ពីលាវ៉ាសែហ្នឹងអាហ្នឹងជាមូលហេតុនាំឲ្យក្របើសិនជាមនុស្សនឹងសម្បូរធាតុអាក្រក់អាក្រក់ហ្នឹងពេកខ្ញុំគាត់ថាភាពធ្លាប់ជួបបរោះម្នាក់ហ្នឹងគាត់ចូលចិត្តហូបស្រាហើយនឹងចូលចិត្តជក់បរិយដល់ពេលចុងក្រោយគាត់វេទនាមែនតើហើយគាត់ផ្ដាំកូនផ្ដាំចៅកុំឲ្យធ្វើអញ្ចឹងចាអាហ្នឹងមិនបានអញ្ចឹងថាមកពីគាត់សាងអាមូលហេតុនាំឲ្យវិនាសហ្នឹងលោកសូត្របរាភវសូត្រពេលភ្ជុំបិណ្ឌហ្នឹងមិនមែនដើម្បីហៅប្រែតមកវត្តទេមិនមែនទេលោកសូត្រហ្នឹងដើម្បីប្រាប់អ្នកមកវត្តទាំងអស់គ្នាហ្នឹងថាកុំឲ្យយកអ្វីដែលមិនល្អល្អគោលការណ៍ដែលមិនល្អល្អហ្នឹងទៅដាក់ក្នុងជីវិតតែយើងយកអារបស់មិនល្អនឹងដាក់ក្នុងជីវិតយើងនឹងអន្តរាយយើងមិនចាំម៉ែចាំឪយើងរកស៊ីបោកប្រាស់គេយើងធ្វើបាបអ្នកដតីហើយយើង ធ្វើអំពើអាក្រក់ផ្សេងផ្សេងហ្នឹងអាហ្នឹងនាំឲ្យមានសេចក្តីវិនាសក្នុងជីវិតដែរលបែងពាលាវ៉ាសែស្រីញីហើយយើងមើលចាស់មិនចាំបាច់ថាយើងត្រូវតែជឿព្រះទេថាវាវិនាសវាមិនមែនវិនាសមើលទៅជាក់ស្ដែងទៅផឹកស៊ីទៅគូគ្រោះថ្នាក់ចរាចរណ៍វាយគ្នាបើក្បត់ប្តីក្បត់ប្រពន្ធទៅគូចាក់ទឹកអាស៊ីតគូសម្លាប់គ្នាអីចឹងទៅអាហ្នឹងព្រះប្រាប់អញ្ចឹងតែបារាហ្នឹងវានាំឲ្យវិនាសអញ្ចឹងហើយបើយើងប្រឹងអាផ្លូវហ្នឹងទៅវាវិនាសហើយអញ្ចឹងបារាភវសូត្រនឹងលោកសូត្រអញ្ចឹងទៅហ្នឹងជាការរំលឹកប៉ុន្តែសូត្រភាសាបាលីទៅស្ដាប់វាមិនបានអញ្ចឹងយើងក៏ចិត្តគិតថាតលខែភ្ជុំបិណ្ឌបានលោកសូត្របារាហៅប្រែតមកវត្តមែនទេពេលណាក៏ដោយឲ្យទៅធ្វើអំពើនឹងដែលជាមូលហេតុនាំឲ្យបរាជ័យនាំឲ្យវិនាសហ្នឹងវាវិនាសហើយមិនបាច់តែក្នុងភ្ជុំបិណ្ឌទេអនុមោទនានិយាយពីរឿងឧទ្ទិសទានដល់អ្នកដែលស្លាប់ទៅឧទ្ទិសទានហ្នឹងនិយាយឲ្យស្រួលមានន័យថាជូនដំណឹងឲ្យឪពុកម្ដាយឬក៏អ្នកដែលស្លាប់ទៅហ្នឹងដឹងថាយើងបានធ្វើល្អជូនគាត់អញ្ចឹងណាឧទាហរណ៍ថាកូនយើងទៅរៀននៅអាមេរិកជាប់បានលេខ1ហើយគេជូនដំណឹងមកយើងថាកូនហ្នឹងបានលេខ1យើងគ្រាន់តែទទួលដំណឹងភ្លាមយើងសប្បាយចិត្តហ្មងអត់មានបានអីទេបានតែដំណឹងហ្នឹងសប្បាយចិត្តហ្មងយ៉ាងណាការឧទ្ទិសទានដល់អ្នកដែលស្លាប់ទៅហ្នឹងគឺយើងឆ្នៃរបស់របរខាងក្រៅបាយទឹកនំចំណីហ្នឹងរបស់ហ្នឹងយកទៅជូនគាត់ខ្មោចហ្នឹងទទួលមិនបានយកទៅដាក់មុខភ្នោក៏គាត់ងើបមកហូបមិនកើតដាក់ចុងជើងខ្មោចហ្នឹងក៏ខ្មោចងើបមកហូបមិនកើតដែរអញ្ចឹងក្នុងនាមជាកូនចៅហ្នឹងថាឲ្យឆ្នៃរបស់ហ្នឹងទៅឲ្យទៅជាការបរិច្ចាគទានឲ្យទៅជាបុណ្យនៅក្នុងចិត្តហើយបានឧទ្ទិសថាម៉ែឪខ្ញុំធ្វើទាននេះខ្ញុំសូមឧទ្ទិសជូនម៉ែជូនឪម៉ែឪសូមតាំងចិត្តថាដូចជាឪពុកម្ដាយនឹងបានធ្វើបុណ្យនឹងដែរប្រាប់គាត់ថាឲ្យម៉ែឪនឹងមកទទួលត្រេកអរបុណ្យនឹងទៅហើយបើគាត់នៅនឹងគាត់សប្បាយចិត្តថាអូកូនចៅអញល្អណាស់គេធ្វើអំពើល្អនឹងដើម្បីឲ្យដល់អញហើយអញ្ចឹងអនុមោទនាទៅវាបានបុណ្យហើយអញ្ចឹងកូនបានបុណ្យត្រង់ការធ្វើទានមួយត្រង់ការចែកទានឧទ្ទិសបុណ្យនឹងដល់ឪពុកម្ដាយមួយហើយបើម៉ែឪចដូនចតានៅទៅនឹងដែរគាត់ដឹងឮគាត់ត្រេកអរបុណ្យរបស់យើងគាត់នឹងបានបុណ្យរបស់គាត់មួយគឺការត្រេកអរបុណ្យពីកូននឹងអញ្ចឹងការឧទ្ទិសបុណ្យនឹងនិយាយដោយសង្ខេបឲ្យស្រួលស្ដាប់គឺថាការជូនដំណឹងដល់អ្នកដែលស្លាប់ទៅនឹងហើយយើងដឹងយើងមិនដឹងថាគាត់ដឹងមិនដឹងទេប៉ុន្តែជាកាតព្វកិច្ចរបស់កូនចៅនឹងគឺថាត្រូវធ្វើឧទ្ទិសជូនគាត់អញ្ចឹងអនុមោទនាមនុស្សយើងម្នាក់ម្នាក់ហ្នឹងសិតតែចេះពិបាកចិត្តគ្រប់គ្នាទាំងអស់អ្នកខ្លះពិបាកចិត្តខ្លាំងមែនតើតែពិបាកចិត្តហ្នឹងមកពីអីមកពីចិត្តហ្នឹងវាមានមេរោគរោគខឹងរោគអន់ចិត្តរោគចំណែនរោគស្អប់រោគគុំគួនរោគរវើរវាយរោគគិតច្រើនរោគស្មុគស្មាញរោគភ័យរោគព្រួយរោគបារម្ភអីចឹងទៅច្រើនមែនតើក្នុងចិត្តទេតែចិត្តនឹងសម្បូរមេរោគនឹងពិបាកហើយទៅរកប្រអិនព្រះអង្គណាក៏ជួយបានដែរអញ្ចឹងតើយើងរៀនព្យាបាលរោគហ្នឹងទៅបើថាកាត់បន្ថយទៅកំហឹងឲ្យមានខន្តីឲ្យមានអត់ធន់ឲ្យមានស្រស់ស្រាយសប្បាយឲ្យវាចេះបោះបង់ចោលតែរឿងណាហួសទៅហើយនោះកុំដេកស្ដាយក្រោយពិបាកចិត្តស្មុគស្មាញពេកអីហើយជួបរឿងណាដោះរឿងហ្នឹងទៅហើយកុំកុំគិតថាអូស្អីស្អីសិតតែល្អទាំងអស់គេសិតតែត្រូវធ្វើត្រូវចិត្តយើងទាំងអស់មិនទេជីវិតហ្នឹងវាមានអញ្ចឹងវាមានល្អវាមានអាក្រក់អញ្ចឹងយើងមានបញ្ញាហ៊ានទទួលស្គាល់ការពិតនៅក្នុងជីវិតហ្នឹងទៅអត់សូវពិបាកចិត្តច្រើនទេប៉ុន្តែមកពីមនុស្សយើងហ្នឹងវាប្រមូលតែរោគប្រមូលតែរបស់អត់ប្រយោជន៍តាមខ្លួនមិនមែនត្រឹមតែអត់ប្រយោជន៍ទេវាធ្វើឲ្យចិត្តហ្នឹងពិបាកមួម៉ៅក្តៅក្រហាយហើយហ្នឹងឲ្យអ្នកណាជួយកុំឲ្យពិបាកចិត្តអត់បានទេវាមានតែយើងរៀនអប់រំណែនាំវឹកហាត់ចិត្តនឹងរឿយរឿយទៅយើងមិនសូវកើតទុកទេ អនុមោទនាបើយើងយកស្លឹកចេកនេះទៅខ្ចប់ប្រហុកវាធំក្លិនប្រហុកហើយបើយើងយកទៅខ្ចប់ផ្កាម្លិះវាធំក្លិនផ្កាម្លិះហើយយ៉ាងណាយើងបើនៅក្បែរមនុស្សប្រភេទណាយើងខ្លាយជាមនុស្សប្រភេទហ្នឹងឧទាហរណ៍ថាយើងនៅក្បែរមនុស្សជួយចិត្តនិយាយដើមគេប្រកាសណាស់ថ្ងៃក្រោយថ្ងៃមុខគឺទៅជួយចិត្តនិយាយដើមគេដែរបើយើងនៅក្បែរអ្នកផឹកអាហ្នឹងទៅចូលផ្លូវហ្នឹងប៉ុន្តែបើយើងនៅក្បែរអ្នករៀនអ្នកសូត្រអាហ្នឹងគេចេះតែប្រាប់គេចេះតែណែនាំគេចេះតែនិយាយទៅយើងដូចថាដួលទៅតាមគេអញ្ចឹងបានពុទ្ធលោកឲ្យតម្លៃខ្ពស់មនុស្សដែលនៅក្បែរយើងពីព្រោះអ្នកនឹងជាកម្លាំងជាឥទ្ធិពលដែលអាចផ្លាស់ប្ដូរនាវាជីវិតរបស់យើងថាតើជោគជ័យឬក៏បរាជ័យអាចភាគច្រើនស្ថិតនៅលើមនុស្សដែលជុំវិញខ្លួនឧទាហរណ៍បើមនុស្សជុំវិញខ្លួននឹងចូលចិត្តបន្ទុចបង្អាក់ឯងទៅមនុស្សតាមមិនខ្មេះទេអាមើលទៅតឹងណាស់ពិបាកណាស់ឯងធ្លាក់អាហ្នឹងយើងទៅដួលតាមគេនិយាយអញ្ចឹងហ្មងបើផ្ទុយទៅវិញបើយើងនៅជាមួយអ្នកណាដែលមានគំនិតជីវិតជំនាញលើកទឹកចិត្តរុញទៅមុខយើងមានកម្លាំងទៅមុខអញ្ចឹងយើងរាប់អានមនុស្សគ្រប់គ្នាប៉ុន្តែត្រូវចិត្តស្និទ្ធមនុស្សណាដែលយើងគិតថាមានប្រយោជន៍សម្រាប់ការអភិវឌ្ឍជីវិតរបស់យើងឲ្យខ្ពង់ខ្ពស់ឲ្យប្រសើរមិនយកអ្នកណាជាសត្រូវទេប៉ុន្តែហាមនៅជាមួយអ្នកណាដែលបន្ទុចបង្អាក់ឬក៏អាចនាំយើងឲ្យដើរនៅក្នុងផ្លូវខុសអាហ្នឹងទើបជីវិតយើងបានចម្រុងចម្រើនអនុមោទនាបើទឹកនៅកន្លះកែវអញ្ចេះយើងអាចចាក់ចូលបន្ថែមបានទៀតប៉ុន្តែឧបមាថាបើទឹកហ្នឹងវាពេញហើយពេញចេះហើយយើងមិនអាចចាក់បន្ថែមទៅទៀតបានទេតែចាក់បន្ថែមទៅវាហៀហើយនេះខ្ញុំមកថាពេលគ្រាន់តែឧបមាថាមនុស្សយើងតើកាលណាតាំងចិត្តថាយើងចេះស្អីចប់សពគ្រប់ទាំងអស់អញខ្លាំងជាងគេអញប្រកែជាងគេគ្មានអាណាប្រកែជាងអញអាហ្នឹងស្មើនឹងទឹកកែវហ្នឹងវាមានទឹកពេញហើយចាក់អីទៅទៀតមិនបានទេគេឲ្យយោបល់គេប្រាប់គេណែគេនាំមិនបានទេដោយសារយើងគិតថាគ្មានអាណាចេះជាងអញទេបើនៅផ្ទុយទៅវិញឧទាហរណ៍ថាតាមពិតទៅយើងចេះជាងគេមែនអាចដែរយើងរៀនបានខ្ពស់បញ្ញាយើងច្រើនជាងគេប៉ុន្តែវានៅចំណុចណាមួយដែលយើងមិនចេះឥឡូវឧបមាដូចជាលោកតាក្រមងុយអញ្ចឹងចាស់លោកតាក្រមងុយជាអ្នកប្រាជ្ញខ្មែរយើងល្បីប៉ុន្តែនឹកមិនឃើញរឿងកាប់ចេកនឹងជាពីរកណាត់ស្ទងមកស្ពាយមួយខាងរែកមួយខាងម្នាក់មកវាលែងសូវធ្ងន់ដែរអញ្ចឹងខ្ញុំចង់គ្រាន់តែចង់និយាយមកវិញថាកុំធ្វើជាមនុស្សទឹកពេញកែវត្រូវធ្វើជាមនុស្សទឹកកន្លះកែវធ្វើជាមនុស្សដែលអាចចេះស្ដាប់គេចេះទទួលយោបល់ពីគេហើយយើងអាចនឹងទទួលចំណេះដឹងពីខាងក្រៅផ្សេងទៀតហើយអរគុណនៅចំណេះដឹងឬក៏យោបល់ដែលអ្នកដទៃផ្ដល់ឲ្យតែបើថាពេលខ្លះយោបល់ហ្នឹងមិនសូវល្អក៏យើងយកមកពិចារណាដែរហើយបើល្អយើងទទួលយកទៅហើយយើងអរគុណគេផងអានឹងមនុស្សហ្នឹងអាចអភិវឌ្ឍខ្លួនឯងឲ្យខ្ពង់ខ្ពស់ទៅបានហើយធ្វើការងារជាក្រុមបានយូរអង្វែងបើមនុស្សខ្លាំងធ្វើការមួយគ្នាមិនបានយូរទេហើយគេមិនចង់ធ្វើការងារជាមួយទេអនុមោទនាក្នុងពុទ្ធសាសនាឲ្យប្រសិទ្ធនាមឪពុកម្ដាយនឹង4ឈ្មោះទី1លោកហៅថាព្រះព្រហ្មមានន័យថាអ្នកបង្កើតដោយសារសម័យមុនហ្នឹងគេជឿថាមានអតិទេពមួយជាអ្នកបង្កើតពិភពលោកមនុស្សសត្វទាំងអស់ហ្នឹងដល់ពេលពុទ្ធលោកត្រាស់ដឹងលោកថាតាមជាក់ស្ដែងអត់មានព្រះណាអ្នកបង្កើតទេគឺម៉ែនិងឪអញ្ចឹងទើបលោកហៅថាជាព្រះព្រហ្មមានន័យថាជាអ្នកបង្កើតទី2លោកហៅថាពពាចាពពាចាមានន័យថាជាគ្រូដើមមុននឹងទៅរៀនសាលាមុននឹងទៅចេះអក្សរលេខបូកលេខដកហ្នឹងគឺថាម៉ែឪបង្រៀនដេកដើរឈរអង្គុយស៊ីចុកបុកទៅពីគ្រប់សពទាំងអស់គ្រូដើមមុនគ្រូណាណាទាំងអស់ហើយទី3លោកហៅថាជាពពទេវាមានន័យថាទេវតាដំបូងគេបំផុតមុននឹងទៅថ្វាយអង្គមទេវតានៅដើមឈើទេវតាឆ្នាំថ្មីអីហ្នឹង គឺមានទេវតានៅផ្ទះនឹងជាអ្នកថែអាសាមុនគេហើយទី4នោះលោកហៅថាអាហុណយៈមានន័យថាជាស្រែបុណ្យដ៏ប្រសើររបស់កូនកូនណាដឹងគុណស្រឡាញ់បំរើមេដាបេដាកូននឹងបានបុណ្យកុសលរស់ស៊ីចម្រុងចម្រើនគេស្រឡាញ់គេចូលចិត្តគេរាប់អានហើយទៅដល់ណាមកណាទេវតាតែងថែរក្សាផ្ទុយទៅវិញអ្នកណារមិលគុណធ្វើបាបឪពុកម្ដាយក្តៅក្រហាយមួយជីវិតរស់ស៊ីមិនឡើងទេអញ្ចឹងមានម៉ែឪនៅរស់ត្រូវផឹងចាំបីបាច់ថែរក្សាគាត់បើគាត់ស្លាប់ទៅត្រូវធ្វើបុណ្យឧទ្ទិសជូនគាត់អនុមោទនាតែរូបកាយនេះត្រូវការផ្ទះជាជំរកកុំឲ្យត្រូវថ្ងៃត្រូវភ្លៀងពស់សត្វក្អែបតិចអីចឹងទៅប៉ុន្តែចិត្តរបស់យើងនោះក៏ត្រូវការជំរកដែរបើអត់មានជំរកវិញក្តៅក្រហាយមួម៉ៅវិលវល់ស្មុគស្មាញណាតែស្អីគេជំរករបស់ចិត្តយើងធ្លាប់ដឹងមកថាព្រហ្មវិហារធម៌ពាក្យថាព្រហ្មវិហារធម៌មានន័យថាធម៌ជាជំរកដ៏ប្រសើររបស់ចិត្តមាន4យ៉ាងមានមេត្តាគឺសេចក្តីស្រឡាញ់សេចក្តីស្រឡាញ់ដល់ខ្លួនឯងប្រាថ្នាសូមឲ្យខ្លួនឯងបានសុខហើយនឹងប្រាថ្នាសូមឲ្យសព្វសត្វទាំងអស់បានសេចក្តីសុខចិត្តហ្នឹងវាត្រជាក់ខ្លួនយើងคล้ายទៅជាមនុស្សទឹកណាមនុស្សទឹកទឹកវាត្រជាក់ខ្លួនឯងហើយអ្នកណាមកអាស្រ័យទឹកហ្នឹងក៏បានត្រជាក់ដែរអញ្ចឹងយើងអត់មានក្តៅក្រហាយមួម៉ៅទេរឿងណាក្តៅវាទៅជាត្រជាក់ទៅវិញដោយសារយើងជាមនុស្សទឹកអត់មានប្រឆេះថែមទេអាហ្នឹងមួយជាជំរកមួយត្រជាក់ក្នុងចិត្តអត់មានកំហឹងមួម៉ៅក្តៅក្រហាយអីណាទេអត់ទេទី2គឺថាករណាយើងទី1យើងផ្ដល់សេចក្តីស្រឡាញ់ឲ្យគេហើយដល់ទី2បើគេមានទុក្ខយើងជួយសង្គ្រោះអ្នកនឹងឲ្យបានរួចផុតពីទុក្ខមកមានចិត្តនឹងទោទុនមិនចង់ឲ្យមនុស្សមិនចង់ឲ្យសត្វនឹងមានទុក្ខទេហើយបើមានយើងប្រឹងជួយទៅទៀតផងមិនកំណាញ់តែម្នាក់ឯងទេទី3ហៅថាមុទិតាមានន័យថាត្រេកអរសប្បាយឃើញគេបានជោគជ័យឃើញគេបានរួចពីទុក្ខនឹងមកដូចជាម៉ែឪបានព្យាបាលកូនឲ្យជាពីជំងឺអញ្ចឹងម៉ែសប្បាយចិត្តមែនតើអត់មានចំណែននឹងកូនយ៉ាងណាយើងឃើញអ្នកដតីបានជោគជ័យបានសុខបានចម្រើនយើងអត់ចំណែនគេទេមានតែសប្បាយហើយមិនត្រឹមតែសប្បាយទៅអបអរសាទរសូមសរសើរពិតជាប្រកែមែនហើយយើងក៏វាត្រជាក់អ្នកដែលទទួលបានជោគជ័យនេះក៏បានសប្បាយជាមួយនឹងការរីករាយរបស់យើងដែរហើយទី3ទី4គឺឧបេក្ខាមានន័យថាចិត្តជាកដាលក្នុងន័យនេះមិនមែនគ្រាន់តែម៉ែឪស្រឡាញ់កូនឲ្យស្មើគ្នាប៉ុណ្ណឹងមិនគ្រប់គ្រាន់ទេពាក្យថាចិត្តជាកដាលមានន័យថាក្នុងជីវិតហ្នឹងវាមានរឿងខ្លះល្អរឿងខ្លះមិនល្អពេលខ្លះសរសើរពេលខ្លះនិន្ទាពេលខ្លះបានសុខពេលខ្លះបានទុក្ខអញ្ចឹងត្រូវហ៊ានទទួលទាំងសងខាងទើបវាមិនកើតទុក្ខខ្លាំងបើយើងចង់បានតែល្អហើយពេលមិនល្អកើតឡើងមួម៉ៅក្តៅក្រហាយខ្លាំងមែនតើហើយជីវិតវាមិនអាចបានល្អរហូតទេវាមានរឿងដែលមិនពេញចិត្តអញ្ចឹងតើមានជំរកទាំង4ផ្ទាំងហ្នឹងចិត្តរបស់យើងហ្នឹងត្រជាក់ឯងមានមេត្តាសេចក្តីស្រឡាញ់ត្រជាក់ខាងក្នុងត្រជាក់ទាំងស្រឡាញ់ទាំងខ្លួនឯងស្រឡាញ់ទាំងអ្នកដទៃទី2ករណាបើគេមានទុក្ខជួយសង្គ្រោះគេទី3មុទិតាបើយើងជួយសង្គ្រោះគេហើយគេបានសុខយើងសប្បាយជាមួយទី4ឧបេក្ខាយើងបើឧទាហរណ៍ថាអ្នកដែលយើងជួយហ្នឹងរមិលគុណមិនដែលបាននិយាយអរគុណអីយើងមួយម៉ាត់ក៏យើងហ៊ានទទួលដែរចិត្តជាកដាលហើយរឿងរ៉ាវកើតឡើងក្នុងជីវិតហ្នឹងល្អក្តីមិនល្អក្តីយើងហ៊ានទទួលទៅយើងមិនសូវកើតទុក្ខទេចិត្តហ្នឹងទៅជាឯងអនុមោទនាកូនល្អហ្នឹងមានតួនាទី5យ៉ាងទី1ត្រូវជួយធ្វើកិច្ចការងារឪពុកម្ដាយកុំខ្ជិលកុំប្រចាំគ្នារហូតដល់ពេលខ្លះម៉ែមានកូន5 6នាក់ចុងក្រោយម៉ែដាំបាយរែកទឹកបោកក្អៅខ្លួនឯងទៅដែរអញ្ចឹងគោលតួនាទីមួយល្អគឺត្រូវជួយធ្វើកិច្ចការងារឪពុកម្ដាយទី2ត្រូវចាំគាត់មានលទ្ធភាពប៉ុណ្ណាកុំបំភ្លេចកុំស្រឡាញ់តែកូនប្រពន្ធខ្លួនឯងហើយភ្លេចម៉ែភ្លេចឪម៉ែខំរៀបការឲ្យរៀនឲ្យសូត្រចុងក្រោយ ទៅចិញ្ចឹមតាកូនគេបាត់ម៉ែឯងអត់បានចិញ្ចឹមមកលេងមិនមែនថាមិនឲ្យស្រឡាញ់ប្រពន្ធកូនទេប៉ុន្តែកុំភ្លេចម៉ែឪទី3ត្រូវថែសារវងតកូលកុំឲ្យខូចកិត្តិយសគេឈ្មោះកុំយកកិត្តិយសម៉ែកិត្តិយសឪទៅជាប់គុកជាប់ច្បាក់អាហ្នឹងវាធ្វើឲ្យខូចអាប់អោនដល់ពូជពងវងតកូលទី4ត្រូវថែសារគេមកដកម៉ែឪហ្នឹងកុំយកទៅលេងល្បែងផឹកស្រីស្រីញីអ្នកខ្លះទៅលក់ផ្ទះលក់សម្បែងដោយសារតែបំផ្លាញអើបើថាត្រូវលក់ធ្វើការងារ business អីអាហ្នឹងមិនជាអីទេប៉ុន្តែកុំបំផ្លាញទ្រព្យសម្បត្តិគេមកដកម៉ែឪហើយទី5បើម៉ែឪធ្វើមរណកាលទៅគាត់ស្លាប់ទៅត្រូវធ្វើបុណ្យឧទ្ទិសកុសលជូនគាត់ជាកាតព្វកិច្ចពេលដែលគាត់ធ្វើមរណកាលទៅអញ្ចឹងកូនល្អមានតួនាទី5យ៉ាងហ្នឹងជួយធ្វើការងារគាត់ចិញ្ចឹមគាត់ថែរក្សាពូជពងវងតកូលថែរក្សាគេមរតកឲ្យបានល្អហើយនឹងធ្វើបុណ្យឧទ្ទិសជូនគាត់ពេលដែលគាត់ស្លាប់ទៅអនុមោទនាក្នុងធម៌ហ្នឹងមិនមែននិយាយស្អីទៅថាសម្រាប់ទៅឋានសួគ៌ឋាននិព្វានទាំងអស់ទេវាមានកន្លែងដែលព្រះអង្គសម្ដែងពីប្រយោជន៍ក្នុងបច្ចុប្បន្នហ្នឹងព្រះអង្គមានសម្ដែងពីហេតុ4យ៉ាងនាំឲ្យចម្រើននៅក្នុងបច្ចុប្បន្នហ្នឹងទី1ថាឧទ្ធានសម្បទាប្រឹងប្រែងស្វែងរកទ្រព្យសម្បត្តិមុខរបរចំណេះដឹងហ្នឹងដោយការតស៊ូព្យាយាមទី1ឧទ្ធានសម្បទាកុំឲ្យខ្ជិលខ្ជិលមិនអាចរស់នៅបានសុខទេទី2លោកហៅថាអារក្ខសម្បទាមានន័យថាបានរបស់នឹងមកហើយត្រូវចេះថែរក្សាកុំខ្ជះខ្ជាយកុំយកទៅលេងល្បែងបោឡែអានឹងនាំឲ្យវិនាសអន្តរាយជីវិតវិញឯងដល់ទី3ព្រះអង្គឲ្យយើងចាយនឹងឲ្យវាមានតុល្យភាពនឹងគ្នាលោកហៅថាសមជីវិតាអ្នកខ្លះហេតុតែចង់ពង្អួតពង្អគេពេករកបាន10ចាយ20ខ្ចីលុយគេថែមហើយហ្នឹងមានទុកមានទុកអាហ្នឹងមានទុកអាពិបាកបានតែអួតបានតែបង្ហាញពេកគេប៉ុន្តែក្នុងចិត្តក្នុងគំនិតរបស់យើងនឹងមិនបានសុខហើយអ្នកដែលយើងជំពាក់លុយគេនឹងក៏គេមិនសប្បាយចិត្តជាមួយយើងដែរហើយទី4គឺកល្យាណមិត្តតាមានន័យថារាប់អានមនុស្សដែលធ្វើឲ្យយើងអាចចម្រុងចម្រើនដោយចំណេះដឹងដោយគុណធម៌មិនស្អប់ទេមនុស្សអ្នកណាក៏យើងស្រឡាញ់យើងជួយសង្គ្រោះដែរប៉ុន្តែចិត្តស្និទ្ធនៅក្បែរមនុស្សដែលអាចធ្វើឲ្យយើងចម្រុងចម្រើនដោយចំណេះដឹងដោយគុណធម៌ហ្នឹងជីវិតហ្នឹងវាបានចម្រុងចម្រើនទៅដែរអញ្ចឹងអនុលោកហៅថាទិដ្ឋធម្មិកដ្ឋប្រយោជន៍មានន័យថាបើយើងរស់នៅបច្ចុប្បន្នហ្នឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យបានចម្រុងចម្រើនទី1គឺថាប្រឹងប្រែងស្វែងរកចំណេះដឹងស្វែងរកប្រាក់សម្រាប់ចិញ្ចឹមជីវិតហ្នឹងដោយសុចរិតត្រឹមត្រូវតស៊ូព្យាយាមទី1លោកហៅឧទ្ធានសម្បទាទី2ជាត្រូវចេះប្រើប្រាស់ថែរក្សាទ្រព្យសម្បត្តិហ្នឹងបានត្រឹមត្រូវទី3កុំឲ្យកើតទុកចាយកុំលើសចូលតែចាយលើសចូលកើតទុកហើយទី4ត្រូវរកមនុស្សណាល្អល្អនៅក្នុងជីវិតយើងអាហ្នឹងយើងក៏បានល្អដែរហើយក៏បានចម្រើនដែរអនុមោទនាថ្ងៃហ្នឹងចង់និយាយពីហេតុនាំឲ្យមានទ្រព្យសរុបមាន3ទី1អ្នកនឹងត្រូវព្យាយាមតស៊ូសង្វាតអហាតលំបាកលំបិនមិនត្រូវតែតស៊ូទី2ត្រូវមានបញ្ញាឆ្លាតវៀងវៃមានទំនាក់ទំនងល្អស្គាល់អ្នកនេះស្គាល់អ្នកនោះស៊ើបមើលទីផ្សារ business នឹងវាអាចដើរបានបានឬក៏យ៉ាងម៉េចអាហ្នឹងបញ្ញាឆ្លាតបកែ reflect ណាហើយទី3តើមានបុណ្យផងបើអ្នកនឹងអត់បុណ្យប្រឹងដាច់ក្បាលដាច់កន្ទុយចង់ងាប់ចង់រស់អាគេមិនសូវជាប្រឹងប្រមាណទេគេចេះតែមានទៅហើយបើឯងនេះប្រឹងចង់ដាច់ខ្យល់ហើយមិនឃើញមានសោះអាហ្នឹងខ្វះបុណ្យសំពាយបុណ្យមកពីអតីតមកសំពាយបុណ្យមកពីអតីតមកឧទាហរណ៍ថាដូចជាចេះចែករំលែកជួយសង្គ្រោះដល់អ្នកដទៃចិត្តទលាយមិនកំណាញ់មិនស្មោមិនស្វិតទេគឺថាដាំពូជអ្នកមានមកឧទាហរណ៍បើយើងយកស្រូវមកល្អីយកទៅព្រោះក្នុងស្រែដល់ពេលបានផលមកវិញបានផលច្រើនណាស់យ៉ាងណាការធ្វើទានជួយសង្គ្រោះអ្នកដទៃហ្នឹងមិនមែនយើងអង្គុយចាំសង្ឃឹមថាបានផលទេប៉ុន្តែចិត្តហ្នឹងវានឹងសំពូជមួយគឺថាចិត្តទលាយដល់ពេលបានមកវិញក៏ទលាយដែរអញ្ចឹងមាន3ហេតុដែលនាំឲ្យមានទ្រព្យ មានតាំងពីការតស៊ូព្យាយាមមិនអស់សង្ឃឹមប្រឹងហើយទី2មានបញ្ញាឆ្លាតវៀងវៃហើយទី3ត្រូវមានបុណ្យសំពីអតីតមកឲ្យបានច្រើនហើយបើបុណ្យពីអតីតមិនសូវមានទេត្រូវសំបុណ្យពីឥឡូវទៅអនុមោទនាមេរោគមួយនាំឲ្យឆ្លោះគ្នានៅកន្លែងធ្វើការក្តីនៅស្ថាប័នរដ្ឋឯកជនវត្តអារាមក្តីគឺមេរោគចំណែនឃើញគេល្អជាងឃើញគេល្បីជាងមិនបានទេគឺថាខ្លាចគេនឹងគ្រាន់បើជាងខ្លួនឯងហើយចាប់ផ្ដើមរកចំណុចខ្សោយនិយាយបន្ទុចបង្អាក់បន្ទោសបង្អាប់បន្ទាបបន្ថោកគេចឹងទៅហើយនឹងនាំឲ្យឆ្លោះគ្នាមិនយូរមិនឆាប់ទេជួនកាលសម្ដីល្អតាមមុខទៅពីក្រោយនឹងនិយាយដើមហុយដីចឹងទៅអានោះវាដោយសារចិត្តវាមានមេរោគចំណែននឹងវាធ្វើឲ្យមានរឿងចឹងបើឧទាហរណ៍ផ្ទុយទៅវិញបើយើងឃើញគេបានខ្ពង់ខ្ពស់ឃើញគេប្រសើរមានមុខមានមាត់យើងដូរពីចំណែនទៅជាអបអសាទរទៅនៅក្នុងធម៌លោកហៅមុទិតាជាថ្នាំព្យាបាលចំណែនហ្នឹងចូលទៅនិយាយលើកទឹកចិត្តអូយខ្ញុំសុំសរសើរបកែមែនអូយខ្ញុំសុំអបអសាទរដំបូងយើងរៀងពិបាកនឹងធ្វើបន្តិចប៉ុន្តែបើឧទាហរណ៍តែយើងទម្លាប់ទៅយូរយូរទៅជារឿងធម្មតាហើយយើងបានទាំងបុណ្យហើយបានទាំងមិត្តភាពល្អថ្ងៃក្រោយមានទុកមានធរៈអីយើងអាចពឹងពាក់គេបានទៅទៀតប៉ុន្តែផ្ទុយទៅវិញបើមានរោគចំណែននឹងនៅក្នុងខ្លួនណាកន្លែងធ្វើការក្តីវត្តអារាមក្តីឆ្លោះគ្នាហើយមិនយូរមិនឆាប់ទេមានបញ្ហាហើយអញ្ចឹងវាតោះឲ្យយើងទាំងអស់គ្នាមានស្មារតីដុសខាត់សម្អាតលេបថ្នាំព្យាបាលជំងឺចំណែនដោយមុទិតាឬក៏ការអបអរសាទរពេលដែលគេបានជោគជ័យហ្នឹងអាហ្នឹងទើបយើងបានសុខហើយបានការងារបានសុខបានចម្រើនទាំងអស់គ្នាអនុមោទនាក្នុងធម៌សម្ដែងពីហេតុពីរយ៉ាងនាំឲ្យបានជាប្តីប្រពន្ធទី1ធ្លាប់ជាប្តីប្រពន្ធពីអតីតជាតិមកទី2បានជួបប្រស្រ័យទំនាក់ទំនងគ្នាក្នុងពេលបច្ចុប្បន្នប៉ុន្តែវាមានគូខ្លះក៏មានគូគប់ហើយគូខ្លះក៏គូកម្មយ៉ាងហ្នឹងអ្នកដែលធ្លាប់ធ្វើបាបភរិយាធ្វើឲ្យគេកើតទុក្ខពិបាកហើយរហូតដល់ពេលខ្លះទៅចងគំនុំគុំគួនគ្នាកុំឲ្យវាជួបគ្នាថ្ងៃក្រោយប៉ុន្តែគិតថាកុំឲ្យជួបគ្នាថ្ងៃក្រោយប៉ុន្តែគិតតែពីមុខគាត់នឹងអញ្ចឹងដល់ពេលហើយដោយសារមានបាបកម្មអីវិលវល់មកជួបគ្នាអញ្ចឹងទៅមានកម្មជាមួយគ្នាជួបគ្នាបានមួយផ្លែតក៏នាំឲ្យមានបែកបាក់ព្រាត់ប្រាសចឹងទៅឬក៏អ្នកនឹងធ្លាប់មានបាបកម្មរឿងពង្រត់បង្រាស់កូនសัตว์កូនទូចតាចចឹងគេឲ្យគេយំសោកចឹងទៅមានបាបកម្មមកខ្លួនឯងនឹងក៏ទទួលរងបាបកម្មពេលបច្ចុប្បន្ននឹងក៏មានដោយសារផ្លូវចិត្តរបស់យើងនឹងវាមិនល្អមិនចេះអត់ធន់គ្នាក៏អាចនាំឲ្យឆ្លោះគ្នាបែកបាក់គ្នានឹងដែរហើយអ្នកខ្លះដែលជាពុទ្ធព្រះអង្គសម្ដែងគូគប់នោះមានលក្ខណៈ4មានសទ្ធាស្មើគ្នាមានន័យថាទឹកចិត្តនឹងជឿជាក់ក្នុងអំពើល្អគុណធម៌នឹងដូចគ្នាទៅថាមានសិលធម៌នឹងប្រហាក់ប្រហែលគ្នាសមសីលានឹងហើយមានចិត្តល្អសមចាគីចេះជួយចែករំលែកសេចក្តីសុខដល់អ្នកដទៃនឹងប្រហែលគ្នាសមបញ្ញាមានបញ្ញាស្មារតីនឹងប្រហែលគ្នាព្រះអង្គសម្ដែងថាពីរហ្នឹងគូហ្នឹងគូដែលមានលក្ខណៈ4ហ្នឹងតាំងពីណាពីណីរហូតដល់ព្រះនិព្វានក៏នៅតែជួបគ្នាដែរដល់ព្រះនិព្វានបែកគ្នាដល់ពេលហ្នឹងប៉ុន្តែក្នុងសង្សារវដ្តហ្នឹងជួបគ្នារហូតដោយសារមានគុណធម៌ទាំង4ហ្នឹងអញ្ចឹងវាមានគូគប់វាមានគូកម្មគូកម្មហ្នឹងមានការចងគំនុំធ្វើបាបឬក៏បំបែកបំបាក់អ្នកដតីសត្វធាតុឬក៏ញុះញង់អ្នកដតីឲ្យបែកបាក់គ្នាអានឹងបាបកម្មយើងបែកបាក់ខ្លួនយើងអញ្ចឹងទៅឬក៏បច្ចុប្បន្នហ្នឹងមិនបានចេះអត់ទ្រាំមិនចេះយោគយល់គ្នាហ្នឹងហើយនឹងគូគប់គឺអ្នកដែលមានគុណធម៌មានសិលធម៌ចិត្តល្អដូចគ្នាការយល់ដឹងប្រហាក់ប្រហែលគ្នាអានឹងបានសុខជាមួយគ្នាយូរវែងអនុមោទនាយើងម្នាក់ម្នាក់ហ្នឹងសិតតែមានកំហឹងរៀងៗខ្លួនពីកំណើតមកគាត់ថាអ្នកខ្លះខឹងច្រើនអ្នកខ្លះខឹងតិចប៉ុន្តែបើឧទាហរណ៍ថាអ្នកនឹងស្ពាយកំហឹងនឹងតាមខ្លួនជាប្រចាំ អានឹងវាខ្លាយទៅជាព្យាបាទអានឹងអត់មានពីណាក្តៅក្រហាយជាងយើងទេវាឧបមាដូចជាយើងអោបភ្លើងខឹងគេអញ្ចឹងយើងដេកអោបភ្លើងរហូតស្អែកជួបវាចាំអញ្ជះដាក់វាហើយដល់អញ្ចឹងយើងអ្នកកើតទុកខ្លាំងជាងគេយូរយូរទៅកើតជាជំងឺមានវិបត្តិផ្លូវចិត្តទៀតផងអញ្ចឹងវាតើថាយើងរៀនបោះភ្លើងនឹងចោលទៅខឹងក៏ខឹងមួយផ្លែតអញ្ចឹងទៅហើយបោះចោលទៅហើយចេះអត់ធន់ខ្លះទៅរឿងរ៉ាវក្នុងជីវិតហ្នឹងវាមិនមែនស្អីស្អីត្រូវតាមចិត្តរហូតមិនមែនកូនធ្វើត្រូវតាមចិត្តយើងរហូតមិនមែនអ្នកក្រៅបង្គាប់នឹងចេះតែធ្វើអីពេញចិត្តយើងរហូតទេវាមានពេលខ្លះគេធ្វើត្រូវចិត្តមានពេលខ្លះគេធ្វើមិនត្រូវចិត្តអញ្ចឹងតើឲ្យយើងមានបញ្ញាមួយទៀតអត់ធន់ហើយមានបញ្ញាមួយទៀតថាជីវិតហ្នឹងវាអញ្ចឹងដល់អញ្ចឹងធ្វើឲ្យយើងមានខន្តីមានអត់ធន់ត្រឡប់ពីកំហឹងត្រឡប់ពីព្យាបាទមានតែផ្សាយមេត្តាឲ្យអ្នកដទៃហ្នឹងបានសុខពលឹមឡើងសូមឲ្យសពសត្វទាំងអស់បានសេចក្តីសុខជួបអ្នកណាញញឹមរស់រាយពីក្នុងចិត្តពីក្នុងបេះដូងមកហ្នឹងបំណងពាក្យសម្ដីនិយាយក៏ចង់ឲ្យគេបានសុខសូម្បីតែកាយវិការធ្វើហ្នឹងក៏គ្មានបំណងចង់ឲ្យអ្នកនឹងអ្នកដទៃហ្នឹងកើតទុក្ខប៉ុន្តែជាដំបូងគេអ្នកបានប្រយោជន៍ពីទឹកចិត្តល្អទឹកចិត្តទឹកចិត្តត្រជាក់របស់យើងហ្នឹងគឺយើងខ្លួនយើងហ្នឹងឯងយើងវាមិនមួម៉ៅមិនក្តៅក្រហាយមិនស្មុគស្មាញទេហើយអ្នកដែលមកប្រស្រ័យជាមួយយើងហ្នឹងក៏បានត្រជាក់ដែរឧបមាដូចជាទឹកអញ្ចឹងគេមកផឹកទៅក៏វាបាត់ស្រេកហើយឬក៏គេមកក្តៅគេងូតទៅក៏វាបាត់ក្តៅអញ្ចឹងទៅអញ្ចឹងទៅយើងខ្លាយទៅជាមនុស្សទឹកកុំខ្លាយទៅជាមនុស្សភ្លើងបានយើងក៏បានសុខគេក៏បានសុខដែរអនុមោទនាបើឃើញគេធ្វើបានល្អកុំកំណាញ់ពាក្យលើកទឹកចិត្តកុំភ័យពេកអីភ័យពេកទៅបានតែកើតទុក្ខគ្មានដោះអីចេញផងចង់ឲ្យគេគោរពត្រូវចេះគោរពគេមុនកុំសូវនិយាយរឿងមួម៉ៅពេកខាតពេលផងខូចចិត្តផងហើយបាបទៀតកុំយកកំហឹងជាម្ចាស់ត្រូវធ្វើជាម្ចាស់កំហឹងវិញកុំហូបច្រើនពេកនាំឲ្យឈឺច្រើនខ្ជិលដូចជ្រូកអាយុខ្លីឆាប់ស្លាប់បើមានរឿង100ឲ្យអ្នកយំអ្នកមានហេតុផល1000សម្រាប់ញញឹមរួចបន្តដំណើរទៅមុខទៀតមានជួបមានព្រាត់ជារឿងធម្មតាកុំកើតទុក្ខពេកកុំរវើរវាយច្រើនពេកគិតមួយណាឲ្យប្រកបជាមួយនឹងទើបមិនសូវស្មុគស្មាញពេលម៉ែឪស្លាប់មិនមែនទាល់តែយំទើបឈ្មោះថាស្រឡាញ់ម៉ែឪទេបើចង់សុខកុំចង់ឲ្យអ្វីៗបានដូចចិត្តអ្នកគ្រប់រឿងឡើយរៀនព្រមខ្លះទៅទំនិញអាចរកទិញបានតែពេលវេលាទិញមិនបានទេរៀនប្រើវាឲ្យបានប្រយោជន៍ច្រើនសន្សំទ្រព្យផងសន្សំធម៌ផងទើបជីវិតបានសុខច្រើនកុំប្រៀបធៀបជាមួយគេអីខ្សែជីវិតម្នាក់ម្នាក់មិនដូចគ្នាទេកុំចង់តែបានពីគេពេករៀនឲ្យខ្លះផង គេមិនចូលចិត្តមនុស្សកំណាញ់ទេអ្នកមិនអាចធ្វើផែនដីឲ្យរាបស្មើដូចកន្ទេលទេអ្នកមិនអាចឲ្យគេគិតដូចអ្នកគ្រប់រឿងទេកុំត្រចៀកសកុំលួតតាមគេចាក់ចាំច្បាស់សិនសឹមស្ដីថាទើបមិនសូវមានកំហុសសង្ឃឹមខ្លាំងខកចិត្តក៏ខ្លាំងដែររៀនព្រមទើបមិនសូវកើតទុក្ខអ្វីៗមិនទៀងទេកុំប្រកាន់មាំពេកប្រយ័ត្នមានទុក្ខខ្លាំងឡានថ្លៃតែចរិតមិនថ្លៃនៅមិនទាន់ជាមនុស្សថ្លៃថ្នូរទេយកឈ្នះកំហឹងក្នុងចិត្តអ្នកប្រសើរជាងឈ្នះគេដោយកំហឹងរៀនសប្បាយចិត្តនឹងអ្វីដែលអ្នកមានអ្នកនឹងមិនសូវកើតទុក្ខពេកទេជីវិតតែមានបញ្ហាគ្មានអ្នកណាជៀសផុតទេធ្វើទានជួយសង្គ្រោះអ្នកដទៃបានបុណ្យផងបានការស្រឡាញ់រាប់អានផងដាំពូជជាអ្នកមានទ្រព្យសម្បត្តិច្រើនផងទម្លាប់ចិត្តឲ្យគិតរឿងល្អល្អរឿងត្រូវត្រូវជីវិតមិនសូវមានទុក្ខទេផ្ទះជាជម្រកកាយគុណធម៌ទាំងឡាយជាជម្រកចិត្តគ្មានអ្នកណាជៀសផុតពីការនិន្ទាទេសូម្បីតែព្រះពុទ្ធកុំសូវយកពាក្យគេមកបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកឡើយគុណធម៌នាំមកនូវភាពត្រជាក់ត្រជុំសម្រាប់ខ្លួនអ្នកនិងអ្នកជុំវិញខ្លួនកុំមួម៉ៅនឹងរឿងដែលអ្នកធ្វើមិនកើតអីប្រឹងធ្វើរឿងណាដែលអ្នកអាចធ្វើបានរកទ្រព្យរកវិជ្ជាកុំភ្លេចរកមេរៀនអប់រំចិត្តផងទើបរស់នៅបានសុខកុំយកមុខយកមាត់តែម្នាក់ឯងចែកគេខ្លះទៅទើបធ្វើការជាមួយគ្នាបានយូរកុំទម្លាប់បន្ទោសបង្អាប់គេហើយលើកសរសើរខ្លួនឯងគេមិនចូលចិត្តទេរាប់អានមិត្តភក្តិត្រូវតែហ៊ានលះបង់ខ្លះទើបរាប់អានបានយូរសម្លាប់កំហឹងចោលទើបរស់នៅបានសុខបើខ្ចីហើយសងសុំឲ្យខ្ចីបើខ្ចីមិនសងទេកុំឲ្យខ្ចីអីមានសទ្ធាប៉ុន្មានឲ្យប៉ុណ្ណឹងទៅពេលគេធ្វើត្រូវចេះសរសើរខ្លះផងកុំប៉ិនតែខាងបន្ទោសពេកទំនុកបំរុងឪពុកម្ដាយអ្នកឲ្យអស់ពីចិត្តទៅកុំចាំពេលគាត់ស្លាប់បានយំមិនប្រសើរទេចេះទទួលខុសខ្លះផងកុំប៉ិនតែខាងចង្អុលមុខគេពេកគេមិនចង់ធ្វើការជាមួយទេ វាសនាមនុស្សមិនដូចគ្នាទេគេមិនដូចយើងយើងមិនដូចគេកុំប្រៀបធៀបគ្នាអីទម្លាប់អានស្ដាប់មេរៀនអប់រំចិត្តឲ្យបានច្រើនទើបជីវិតបានសុខភ្លាត់ជើងគ្រាន់ជាងភ្លាត់មាត់ត្រូវប្រយ័ត្នប្រយែងពេលនិយាយស្ដីស្ដាប់ឲ្យបានច្រើនជាងនិយាយអ្នកនឹងបានចម្រើនដោយចំណេះដឹងបើអ្នកអាចគ្រប់គ្រងខ្លួនឯងបានមិនយូរទេអ្នកនឹងអាចគ្រប់គ្រងគេបានមិនខានរូបស្អាតតែកិរិយាមារយាទមិនល្អមានអីប្រសើរទៅសន្សំភ្លើងបានក្តៅសន្សំខឹងបានទុក្ខសន្សំធម៌បានត្រជាក់ចិត្តស្រឡាញ់រាប់អានមនុស្សគ្រប់គ្នាតែមិនអាចទុកចិត្តគ្រប់គ្នាបានទេអ្វីៗសុទ្ធតែមានការចាប់ផ្ដើមត្រូវតែហ៊ានសាកបើខុសចាំគិតទៀតបើមិនចង់ឲ្យគេនិយាយដើមអ្នកទេអ្នកកុំចូលចិត្តនិយាយដើមគេពេកនិយាយរឿងអាក្រក់ច្រើនមានន័យថាចិត្តអ្នកសម្បូរធាតុអាក្រក់អាក្រក់សង្ឃឹមខ្លាំងខកចិត្តក៏ខ្លាំងដែរសង្ឃឹមចុះតែបើបានប៉ុណ្ណាក៏ព្រមតាមប៉ុណ្ណឹងទៅបើខុសកុំពេបជ្រាយដាក់គេអីតែត្រូវយកជាមេរៀនសម្រាប់ខ្លួនអ្នកបើអ្នកចង់ចាប់កំហុសគេអ្នកនឹងរកបានដោយងាយតែវាមិនមែនជាកិច្ចការចាំបាច់របស់អ្នកទេមនុស្សមានអំណត់ជាមនុស្សមានអំណាចមិនសូវមានកំហុសហើយអាចដឹកនាំគេបានទៀតប្រាជ្ញាជាភ្នែកការតស៊ូជាជើងដើរមានទាំងពីរទើបបានសម្រេចឋានៈតូចតាចគ្មានអីគួរឲ្យខ្មាស់ទេអ្វីដែលគួរឲ្យខ្មាស់អៀនគឺមានឋានៈតែខ្វះសមត្ថភាពធ្វើជាគំរូល្អប្រសើរជាងនិយាយប្រដៅទៅទៀតឈ្នះធាតុអាក្រក់អាក្រក់ក្នុងចិត្តអ្នកអ្នកនឹងបានសុខច្រើនបើគ្រប់គ្រងគេត្រូវមានទាំងអំណាចដែលជះមានទាំងគុណធម៌បើខឹងរឿងតូចទៅជារឿងធំមានទ្រព្យតែចិត្តមួម៉ៅច្រើនក៏មិនសូវបានសុខដែរ ខឹងគេធ្វើបាបខ្លួនឯងកំហឹងដុតខ្លួនអ្នកឲ្យក្តៅក្រហាយមានអ្នករឹងត្អឹងបិទទ្វារការរីកចម្រើនកុំបណ្ដោយឲ្យអកុសលដឹកនាំជីវិតអ្នកឡើយក្តៅកាយទៅរកទឹកក្តៅចិត្តទៅរកធម៌អន់ចិត្តខឹងច្រណែនស្ដាយភ័យជាមេរោគបំផ្លាញសេចក្តីសុខក្នុងចិត្តអ្នកកុំបង្កើតរឿងដែលមិនទាន់កើតឡើងហើយដេកកើតទុកឡើយបើចេះព្រមតាមសមត្ថភាពដែលអ្នករកបានជីវិតមិនសូវលំបាកទេតាមដានចិត្តអ្នកជានិច្ចកុំបណ្ដោយឲ្យវាគិតរឿងអត់ប្រយោជន៍ច្រើនពេកមនុស្សទន់ខ្សោយចាញ់ពាក្យបញ្ជោគ្រប់គ្នាសុទ្ធតែចង់បានសុខកុំធ្វើអាក្រក់ដាក់គ្នាអីកុំគ្រាន់តែចង់អួតគេហើយនិយាយកុហកគេឡើយកុំទម្លាប់រាប់អានមនុស្សដោយសម្លឹងមើលបុណ្យស័ក្តិមុខមាត់ឡើយឆ្លោះច្រើនស្អប់ច្រើនល្បិចច្រើនអន្តរាយច្រើនទុក្ខក៏ច្រើនដែរពេលចំណេញកុំប្រមាទពេលខាតកុំមួម៉ៅពេកវាជារឿងធម្មតានៃជីវិតទេអ្នកធំត្រូវតែចេះទ្រាំនឹងពាក្យនិន្ទាកូនចៅមិនចេះតែស្រឡាញ់យើងគ្រប់គ្នាទេធ្វើការងារកុំយកតែមតិខ្លួនឯងអីចេះស្ដាប់គេផងទើបរីកចម្រើននិងធ្វើការជាមួយគ្នាបានយូរធ្វើការងារធំត្រូវចេះគ្រប់គ្រងកំហឹងសម្រេចចិត្តពេលខឹងច្រើនតែខុសកុំនិយាយច្រើនពេកកុំខ្លាចថាគេមិនដឹងមើលកាលៈទេសៈសិនសំនិយាយហូបអាហារគីមីច្រើនអ្នកនឹងមានរោគច្រើនគិតរឿងស្មុគស្មាញច្រើនអ្នកនឹងកើតទុក្ខច្រើនបើយើងជួយគេអស់លទ្ធភាពហើយតែនៅតែជួយមិនបានអ្នកត្រូវចេះព្រមមិនដូច្នោះទេអ្នកនឹងមានទុក្ខមិនខានបើពូកែច្រណែននិន្ទាគ្នាការងារមិនចម្រើនទេបើគេខឹងអ្នកហើយអ្នកខឹងគេវិញឧបមាដូចបាចលាមកដាក់គ្នារកទ្រព្យនិងរៀនធម៌ត្រូវទៅព្រមគ្នាទើបជីវិតមិនសូវក្តៅក្រហាយ ធ្វើតែអត់និយាយប្រសើរជាងនិយាយតែអត់ធ្វើនឹកដល់សេចក្តីស្លាប់មិនមែនជារឿងអពមង្គលទេតែគឺជាការដាស់តឿនខ្លួនឯងកុំឲ្យមានសេចក្តីប្រមាទអ្នកដែលពូកែទ្រាំនឹងការលំបាកនឹងទទួលបានជោគជ័យធំដុំខ្សឹបពីអន់អន់ប្រាប់ខ្លួនឯងអ្នកនឹងក្លាយជាមនុស្សអន់មិនខានរាប់អានមនុស្សឲ្យបានច្រើនតែកុំទុកចិត្តមនុស្សទាំងអស់អីការចេះដឹងគុណជាលក្ខណៈរបស់មនុស្សល្អសេចក្តីសង្ឃឹមជាបាតគ្រឹះនៃភាពជោគជ័យព្យាបាលរោគចំណែនពេលឃើញគេបានជោគជ័យទម្លាប់អបអរសាទរគេទៅកុំចំណែនអីចំណែនទៅគ្មានបានអីមកយើងផងបានតែក្តៅក្រហាយចិត្តឥតប្រយោជន៍ហើយបើគេដឹងគេស្អប់ទៀតគេប្រឹងគេចេះគេមានបុណ្យទើបគេបានបើយើងអត់យើងប្រឹងទៅមិនមែនត្រឹមតែត្រេកអរទេតែទម្លាប់ទៅនិយាយលើកទឹកចិត្តពេលគេធ្វើបានល្អចិត្តអ្នកក៏ត្រជាក់បុណ្យក៏បានមិត្តភាពក៏ល្អតែបើគេបានដោយទុច្ចរិតយើងគួរសង្វេគអាណិតថាគេបានសាងបាបកម្មថ្ងៃណាមួយគេនឹងទទួលផលកម្មនោះវិញមិនខានយើងមិនត្រេកអរជាមួយគេទេហើយក៏គ្មានអីត្រូវចំណែនដែរតែគួរអាណិតវិញមនុស្សចិត្តចិត្តល្អចិត្តត្រជាក់ចិត្តទន់ភ្លន់ចិត្តមានមេត្តាចិត្តរីករាយចិត្តត្រេកអរចំពោះសេចក្តីសុខរបស់អ្នកដទៃចិត្តមិនសូវស្មុគស្មាញចិត្តលះដាច់ស្រឡះចិត្តធ្ងន់ចិត្តចេះអត់ឱនយោគយល់ចិត្តភ្លេចរឿងមួម៉ៅចិត្តចងចាំរឿងល្អល្អរឿងបុណ្យកុសលចិត្តក្លាហានហ៊ានទទួលរឿងល្អក្តីមិនល្អក្តីចិត្តតស៊ូចិត្តព្យាយាមចិត្តមិនចុះចាញ់ចំពោះឧបសគ្គចិត្តមានក្តីសង្ឃឹមចិត្តមិនប្រកាន់ហួងហែងខ្លាំងចិត្តហ៊ានទទួលស្គាល់ការពិតនៃជីវិត មិនសូវព្រួយបារម្ភចិត្តមិនសូវមានទុក្ខកង្វល់បើធ្វើចិត្តដូច្នេះបានអ្នកនឹងបានសេចក្តីសុខច្រើនវិបត្តិផ្លូវចិត្តជាសាមញ្ញជនគ្មាននរណាម្នាក់ដែលថាអត់បញ្ហាផ្លូវចិត្តនោះទេគ្រាន់តែតិចច្រើនតាមកម្រិតនៃការអប់រំចិត្តរៀងៗខ្លួនចិត្តមានវិបត្តិព្រោះចិត្តសម្បូរមេរោគដូចជាមួម៉ៅក្តៅក្រហាយឆេវឆាវខឹងក្រោធភ័យព្រួយបារម្ភស្ដាយសំណោះគិតច្រើនស្មុគស្មាញមិនដាច់ស្រេចជាប់ជំពាក់ហួងហែងច្រើនចំណែនឈ្នានីសលោភលន់ហួសហេតុជាដើមបើមិនទាន់ឈឺខ្លាំងទេត្រូវចាប់ផ្ដើមព្យាបាលបណ្ដើរទៅរៀនកាត់បន្ថយរៀនលះបន្តិចម្ដងដោយស្មារតីដាស់តឿនខ្លួនឯងរឿយៗគ្មានព្រះអង្គព្រះឥន្ទណាមកជួយយើងបានទេតែបើធ្ងន់ធ្ងរហើយត្រូវមានពេលសម្រាកពីការងារខ្លះដើម្បីលំហែកាយលំហែចិត្តឲ្យបានស្រួលគេងឲ្យបានគ្រប់គ្រាន់នៅក្បែរមនុស្សល្អល្អស្ដាប់រឿងល្អល្អមើលសៀវភៅអប់រំចិត្តជួបជាមួយគ្រូពេទ្យចិត្តសាស្ត្រពិសាថ្នាំតាមវិជ្ជបញ្ជាស្ដាប់ឱវាទពីព្រះសង្ឃហើយរៀនបន្ធូរបន្ថយភាពតានតឹងរៀនព្រមតាមរឿងដែលកើតឡើងរៀនសម្រួលអារម្មណ៍អ្វីៗមិនចេះតែបានដូចចិត្តគ្រប់រឿងទេរៀនភ្លេចរឿងដែលហួសទៅហើយរៀនញញឹមរស់រាយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងនិងអ្នកដទៃជុំវិញខ្លួនរៀនលើកលែងទោសរៀនធ្វើចិត្តឲ្យស្ងប់ឲ្យនឹងណរៀនធ្វើសមាធិជាយាមតាមដានចិត្តអ្នកជានិច្ចកាលបើវាវិលវល់ស្មុគស្មាញក៏ឲ្យវាស្មុគទៅចោះតែយើងមានតួនាទីមួយគឺមើលវាតាមដានវាហើយទាញវាត្រឡប់មកវិញទាញវាបានញយៗកុំបណ្ដោយឲ្យចិត្តជិះជាន់អ្នកឡើយអ្នកត្រូវរៀនធ្វើជាម្ចាស់ចិត្តវិញឈឺយូរហើយដាក់ថ្នាំមួយគ្រាប់មិនជាទេត្រូវព្យាយាមដោយការជឿជាក់ក្នុងចិត្តថាយើងអាចព្យាបាលចិត្តយើងបានការងារសំខាន់ជាងគេក្នុងជីវិតយើងម្នាក់ៗគឺការរក្សាចិត្តឲ្យបានល្អបើមិនដូច្នោះទេអ្នកនឹងរស់រងទុក្ខដល់ថ្ងៃស្លាប់មិនខានឈឺមិនដឹងខ្លួនឆេវឆាវច្រើនអន់ចិត្តច្រើនស្មុគស្មាញច្រើនគិតច្រើនពិបាកចិត្តច្រើនយូរៗទៅក្លាយជាជំងឺផ្លូវចិត្តដោយមិនដឹងខ្លួនរហូតដល់ថ្នាក់បញ្ជាចិត្តលែងបាន ជីវិតអ្នកនឹងវិលវល់រកសុខមិនឃើញឡើយរាងកាយប្រែក្លាយទៅជាស្ពឹកស្រពន់មិនចង់ធ្វើអីចិត្តមិនលុះលាញរុញរាមិនស្ទុះស្ទាពេលខ្លះទៅជាភ័យខ្លាចគ្រប់រឿងរឿងណាមិនគួរភ័យក៏ភ័យដែរថាមិនចង់គិតទេតែចិត្តចេះតែគិតហើយគិតចេញតែរឿងខុសៗប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះបន្ថយសម្ពាធខ្លះមានពេលលំហែខួរក្បាលហើយរៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងរឿយៗថាសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខនឹកដល់ពាក្យនេះឲ្យបានរឿយៗហើយទម្លាប់ហៅចិត្តឲ្យមកនៅក្នុងផ្ទះគឺរូបកាយអ្នកវិញកុំឲ្យវាដើរអនាថាច្រើនពេកទម្លាប់តាមដានវាបើវាទៅណាយើងតាមមើលវាហើយបើវាគិតរឿងខុសៗទម្លាប់ទាញវាមកវិញមកគិតរឿងបច្ចុប្បន្នរឿងល្អល្អរឿងនាំឲ្យចិត្តសប្បាយហើយកុំសូវនឹករឿងក្តៅក្រហាយពេកកុំស្ដាយក្រោយអីរៀនភ្លេចទៅរឿងណាហួសហើយឲ្យវាហួសទៅចោះហើយរឿងណាមិនទាន់មកដល់ទេក៏កុំព្រួយពេកអីជួបរឿងណាដោះរឿងនឹងទៅកុំបង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងអីហើយបើមានពេលរៀនធ្វើសមាធិខ្លះផងវាជារឿងលំបាកវឹកហាត់ចិត្តនេះណាស់តែអ្នកត្រូវតែព្យាយាមបន្តិចម្ដងបន្តិចម្ដងគ្មានអ្នកណាជួយអ្នកក្រៅពីអ្នកជួយខ្លួនឯងឡើយខ្លាចបារម្ភពេកខ្លាចពេកនាំឲ្យចិត្តអ្នកវិលវល់មិនសូវបានសុខទេពេលខ្លះមិនទាំងមានរឿងអីផងឬរឿងនោះតូចតាចណាស់តែបែរទៅជាស្លន់ស្លោគិតរឿងមួយចេញរឿង100ហើយដេកកើតទុកបដ ாய் យូរយូរទៅអ្នកនឹងរស់នៅក្នុងភាពភ័យខ្លាចរហូតគ្មានអ្នកណាល្ងង់ទៅដេកភ័យខ្លាចថ្ងៃរះនោះទេរះលិចជារឿងរបស់ថ្ងៃយ៉ាងណាមិញរឿងល្អរឿងអាក្រក់តែងកើតមានជាធម្មតាគ្មានអ្នកណាជៀសរួចទេហើយអ្នកមិនអាចបង្គាប់បញ្ជាវាបាន 100% ឡើយប្រឹងប្រែងទៅប្រយ័ត្នប្រយែងទៅតែបើវាមិនបានដូចចិត្តទេក៏កុំមួម៉ៅពេកអីដោះស្រាយទៅកុំទម្លាប់នាំខ្មោចមកលងចិត្តខ្លួនឯងអីខូចខួរក្បាលអស់ហើយហើយកុំប្រកាន់ពេកកុំហួងហែងពេកកុំគិតថាអ្វីអ្វីត្រូវតែបានដូចចិត្តឡើយមិនអាចទេចង់កាន់តែខ្លាំងទុក្ខក៏ខ្លាំងដែរហើយកុំទម្លាប់បង្កើតរឿងសបនិមិត្តមកបន្លាចចិត្តខ្លួនឯងឡើយរឿងនោះមិនទាន់មានទេប្រាប់ចិត្តកុំឲ្យល្ងង់ដូច្នេះទៀត រៀនតាំងចិត្តឲ្យស្វាហាប់ឲ្យរឹងមាំប្រឹងបំពេញភារកិច្ចណាដែលអ្នកត្រូវធ្វើពេលនេះឲ្យអស់ពីសមត្ថភាពរឿងថ្ងៃស្អែកចាំស្អែកចាំគិតទៀតដើម្បីឲ្យជីវិតនឹងបានសុខវាតលចិត្តនឹងវាត្រជាក់បើចិត្តនឹងត្រជាក់បានតលវាមានធាតុត្រជាក់ត្រជាក់នៅក្នុងចិត្តរបស់យើងនឹងវាឧទាហរណ៍ដូចជាយើងបើយើងហូបអាហារវិញយើងហូបអាហារដែលមានជីវជាតិល្អទៅធ្វើឲ្យយើងសុខភាពល្អយ៉ាងណាចិត្តរបស់យើងនឹងតលយើងគិតរឿងល្អល្អដែរកុំប្រមូលរឿងក្តៅក្រហាយកាប់ចាក់អាករឿងគេជេរបតិចផ្ដាសាគ្នាចូលក្នុងចិត្តយើងអត់សុខទេមួយថ្ងៃមួយថ្ងៃបើអ្នកខ្លះទៅចំណាយពេលតែមើលតារឿងគេកាប់ចាក់គ្នាហ្នឹងហើយមានរឿងអីថាបានសុខទៅបើមួយថ្ងៃមួយថ្ងៃហូបតាអាហារមានជាតិគីមីសម្រាប់ចិត្តហ្នឹងតោះដល់ពេលខ្លះទៅជ្រកក្រោមម្លប់ដើមឈើឬក៏ចូលបន្ទប់ក្នុងមានម៉ាស៊ីនត្រជាក់ទៅវាត្រជាក់ចិត្តថ្មចង់លើកមកថាតោះតែរៀនរក្សាចិត្តហ្នឹងកុំឲ្យប៉ះពាល់អារឿងអាក្រក់អាក្រក់នឹងច្រើនពេកហើយត្រឡប់មកវិញមើលរឿងដែលវានាំឲ្យចិត្តសប្បាយនាំឲ្យចិត្តរីករាយការអប់រំការណែនាំធ្វើឲ្យចិត្តនឹងរឹងប៉ឹងហើយស្ដាប់ខ្សែគប់ជាមួយមនុស្សណាដែលគេមានការអប់រំខ្លួនបានល្អយើងវាឆ្លងការអប់រំខ្លួននឹងមកក្នុងខ្លួនយើងអញ្ចឹងទៅអញ្ចឹងតើយើងរក្សារបស់ពីខាងក្រៅផងហើយក៏ក្នុងចិត្តរបស់យើងនឹងតកុំសូវស្ពាយភ្លើងមកតាមខ្លួនច្រើនពេកកុំសូវសំអាអន់ចិត្តសំអាមួម៉ៅសំអាក្តៅក្រហាយនឹងអញ្ចឹងការពារទាំងសងខាងការពារទាំងរបស់ខាងក្រៅដែលជាអារម្មណ៍ដែលជាអ្វីដែលយើងឃើញអ្វីដែលយើងឮនឹងគឺថាកុំសូវយកអារឿងអាក្រក់អាក្រក់មកដាក់ក្នុងខួរក្បាលយើងពេកខួរក្បាលយើងវាមិនមែនជាធុងសម្រាមទេយើងប្រមូលអារឿងអាក្រក់អាក្រក់ហ្នឹងខួរក្បាលយើងខ្លាយជាធុងសម្រាមហើយខាងក្នុងយើងក៏រៀនលះដែររឿងណាដែលមិនល្អហើយក៏បោះបង់ចោលទៅភ្លេចទៅហើយកុំភ័យព្រួយបារម្ភពេកអញ្ចឹងទៅហើយដល់អញ្ចឹងចិត្តហ្នឹងវារៀងត្រជាក់ជ្រកក្រោមម្លប់គុណធម៌សេចក្តីល្អហើយមនុស្សណាក៏ដោយអ្នកមានក៏ដោយអ្នកក្រក៏ដោយបើខ្វះអាជំរកតាមផ្លូវចិត្តហ្នឹងមិនត្រជាក់ទេក្តៅក្រហាយអ្នកក្រមានទុកដោយអ្នកក្រអ្នកមានមានទុកដោយអ្នកមានអ្នកទូចមានទុកដោយអ្នកទូចអ្នកធំមានទុកដោយអ្នកធំថាមកពីខ្វះអីថាមកពីខ្វះភាពត្រជាក់ត្រជុំតាមផ្លូវចិត្តហ្នឹងចង់សុខតលសាងដំបូលឲ្យចិត្តដាក់ម៉ាស៊ីនត្រជាក់ឲ្យចិត្តដាក់ចង្ហាល់ឲ្យចិត្តគឺការសាងគុណធម៌ជាប្រចាំហ្នឹងទើបចិត្តហ្នឹងត្រជាក់អនុមោទនាយើងធ្លាប់លើពាក្យថាបរាជ័យបរាជ័យហ្នឹងបានន័យថាវាចាញ់វាដួលទៅបើបើកហាងបរាជ័យមានន័យថារកស៊ីខាតនៅក្នុងរដូវភ្ជុំបិណ្ឌលោកសូត្របរាភវសូត្រនេះមានន័យប្រហែលគ្នាដែរគឺថាជីវិតហ្នឹងបើមានរបស់ទាំងអស់ហ្នឹងនឹងត្រូវបរាជ័យហើយមានអីខ្លះឧទាហរណ៍ថាលបែងស្រីស្រាមិនចាំម៉ែឪធ្វើអំពើអាក្រក់លួចឆក់ប្លន់អីចឹងទៅអំពើបោកប្រាស់ពាលាវាសែហ្នឹងអាហ្នឹងជាមូលហេតុនាំឲ្យក្របើសិនជាមនុស្សនឹងសម្បូរធាតុអាក្រក់អាក្រក់ហ្នឹងពេកខ្ញុំក៏ថាភាពធ្លាប់ជួបបរោះម្នាក់ហ្នឹងគាត់ចូលចិត្តហូបស្រាហើយនឹងចូលចិត្តជក់បរិយដល់ពេលចុងក្រោយគាត់វេទនាមែនតើហើយគាត់ផ្ដាំកូនផ្ដាំចៅកុំឲ្យធ្វើអញ្ចឹងចាអាហ្នឹងមិនបានអញ្ចឹងថាមកពីគាត់សាងអាមូលហេតុនាំឲ្យវិនាសហ្នឹងលោកសូត្របរាភវសូត្រពេលភ្ជុំបិណ្ឌហ្នឹងមិនមែនដើម្បីហៅប្រែតមកវត្តទេមិនមែនទេលោកសូត្រហ្នឹងដើម្បីប្រាប់អ្នកមកវត្តទាំងអស់គ្នាហ្នឹងថាកុំឲ្យយកអ្វីដែលមិនល្អល្អគោលការណ៍ដែលមិនល្អល្អហ្នឹងទៅដាក់ក្នុងជីវិតតែ យើងយកអារបស់មិនល្អនឹងដាក់ក្នុងជីវិតយើងនឹងអន្តរាយយើងមិនចាំម៉ែចាំឪយើងរកស៊ីបោកប្រាស់គេយើងធ្វើបាបអ្នកដតីហើយយើងធ្វើអំពើអាក្រក់ផ្សេងផ្សេងហ្នឹងអាហ្នឹងនាំឲ្យមានសេចក្តីវិនាសក្នុងជីវិតដែរលបែងពាលាវ៉ាសែស្រីញីហើយយើងមើលចាស់មិនចាំបាច់ថាយើងត្រូវតែជឿព្រះទេថាវាវិនាសវាមិនមែនវិនាសមើលទៅជាក់ស្ដែងទៅផឹកស៊ីទៅគូគ្រោះថ្នាក់ចរាចរណ៍វាយគ្នាបើក្បត់ប្តីក្បត់ប្រពន្ធទៅគូចាក់ទឹកអាស៊ីតគូសម្លាប់គ្នាអីចឹងទៅអាហ្នឹងព្រះប្រាប់អញ្ចឹងតែបារាហ្នឹងវានាំឲ្យវិនាសអញ្ចឹងហើយបើយើងប្រឹងអាផ្លូវហ្នឹងទៅវាវិនាសហើយអញ្ចឹងបារាភវសូត្រនឹងលោកសូត្រអញ្ចឹងទៅហ្នឹងជាការរំលឹកប៉ុន្តែសូត្រភាសាបាលីទៅស្ដាប់វាមិនបានអញ្ចឹងយើងក៏ចិត្តគិតថាតលខែភ្ជុំបិណ្ឌបានលោកសូត្របារាហៅប្រែតមកវត្តមែនទេពេលណាក៏ដោយឲ្យតែធ្វើអំពើនឹងដែលជាមូលហេតុនាំឲ្យបរាជ័យនាំឲ្យវិនាសហ្នឹងវាវិនាសហើយមិនបាច់តែក្នុងភ្ជុំបិណ្ឌទេអនុមោទនានិយាយពីរឿងឧទ្ទិសទានដល់អ្នកដែលស្លាប់ទៅឧទ្ទិសទានហ្នឹងនិយាយឲ្យស្រួលមានន័យថាជូនដំណឹងឲ្យឪពុកម្ដាយឬក៏អ្នកដែលស្លាប់ទៅហ្នឹងដឹងថាយើងបានធ្វើល្អជូនគាត់អញ្ចឹងណាឧទាហរណ៍ថាកូនយើងទៅរៀននៅអាមេរិកជាប់បានលេខ1ហើយគេជូនដំណឹងមកយើងថាកូននឹងបានលេខ1យើងគ្រាន់តែទទួលដំណឹងភ្លាមយើងសប្បាយចិត្តហ្មងអត់មានបានអីទេបានតែដំណឹងហ្នឹងសប្បាយចិត្តហ្មងយ៉ាងណាការឧទ្ទិសទានដល់អ្នកដែលស្លាប់ទៅហ្នឹងគឺយើងឆ្នៃរបស់របរខាងក្រៅបាយទឹកនំចំណីហ្នឹងរបស់ហ្នឹងយកទៅជូនគាត់ខ្មោចហ្នឹងទទួលមិនបានយកទៅដាក់មុខភ្នោក៏គាត់ងើបមកហូបមិនកើតដាក់ចុងជើងខ្មោចហ្នឹងក៏ខ្មោចងើបមកហូបមិនកើតដែរអញ្ចឹងក្នុងនាមជាកូនចៅហ្នឹងថាឲ្យឆ្នៃរបស់ហ្នឹងទៅឲ្យទៅជាការបរិច្ចាគទានឲ្យទៅជាបុណ្យនៅក្នុងចិត្តហើយបានឧទ្ទិសថាម៉ែឪខ្ញុំធ្វើទាននេះខ្ញុំសូមឧទ្ទិសជូនម៉ែជូនឪម៉ែឪសូមតាំងចិត្តថាដូចជាឪពុកម្ដាយនឹងបានធ្វើបុណ្យនឹងដែរប្រាប់គាត់ថាឲ្យម៉ែឪនឹងមកទទួលត្រេកអរបុណ្យនឹងទៅហើយបើគាត់នៅនឹងណាគាត់សប្បាយចិត្តថាអូកូនចៅអញល្អណាស់គេធ្វើអំពើល្អនឹងដើម្បីឲ្យដល់អញហើយអញ្ចឹងអនុមោទនាទៅវាបានបុណ្យហើយអញ្ចឹងកូនបានបុណ្យត្រង់ការធ្វើទានមួយត្រង់ការចែកទានឧទ្ទិសបុណ្យនឹងដល់ឪពុកម្ដាយមួយហើយបើម៉ែឪចដូនចតានៅទៅនឹងដែរគាត់ដឹងឮគាត់ត្រេកអរបុណ្យរបស់យើងគាត់នឹងបានបុណ្យរបស់គាត់មួយគឺការត្រេកអរបុណ្យពីកូននឹងអញ្ចឹងការឧទ្ទិសបុណ្យនឹងនិយាយដោយសង្ខេបឲ្យស្រួលស្ដាប់គឺថាការជូនដំណឹងដល់អ្នកដែលស្លាប់ទៅនឹងហើយយើងដឹងយើងមិនដឹងថាគាត់ដឹងមិនដឹងទេប៉ុន្តែជាកាតព្វកិច្ចរបស់កូនចៅនឹងគឺថាត្រូវធ្វើឧទ្ទិសជូនគាត់អញ្ចឹងអនុមោទនាមនុស្សយើងម្នាក់ម្នាក់ហ្នឹងសិតតែចេះពិបាកចិត្តគ្រប់គ្នាទាំងអស់អ្នកខ្លះពិបាកចិត្តខ្លាំងមែនតើតែពិបាកចិត្តហ្នឹងមកពីអីមកពីចិត្តហ្នឹងវាមានមេរោគរោគខឹងរោគអន់ចិត្តរោគចំណែនរោគស្អប់រោគគុំគួនរោគរវើរវាយរោគគិតច្រើនរោគស្មុគស្មាញរោគភ័យរោគព្រួយរោគបារម្ភអីចឹងទៅច្រើនមែនតើក្នុងចិត្តទេតែចិត្តនឹងសម្បូរមេរោគនឹងពិបាកហើយទៅរកប្រអិនព្រះអង្គណាក៏ជួយបានដែរអញ្ចឹងតើតែយើងរៀនព្យាបាលរោគហ្នឹងទៅបើថាកាត់បន្ថយទៅកំហឹងឲ្យមានខន្តីឲ្យមានអត់ធន់ឲ្យមានស្រស់ស្រាយសប្បាយឲ្យវាចេះបោះបង់ចោលតែរឿងណាហួសទៅហើយនោះកុំដេកស្ដាយក្រោយពិបាកចិត្តស្មុគស្មាញពេកអីហើយជួបរឿងណាដោះរឿងហ្នឹងទៅហើយកុំគិតថាស្អីស្អីសិតតែល្អទាំងអស់គេសិតតែត្រូវធ្វើត្រូវចិត្តយើងទាំងអស់មិនទេជីវិតហ្នឹងវាមានអញ្ចឹងវាមានល្អវាមានអាក្រក់អញ្ចឹងយើងមានបញ្ញាហ៊ានទទួលស្គាល់ការពិតនៅក្នុងជីវិតហ្នឹងទៅអត់សូវពិបាកចិត្តច្រើនទេប៉ុន្តែមកពីមនុស្សយើងហ្នឹងវាប្រមូលតែរោគប្រមូលតែរបស់ អត់ប្រយោជន៍តាមខ្លួនមិនមែនត្រឹមតែអត់ប្រយោជន៍ទេវាធ្វើឲ្យចិត្តហ្នឹងពិបាកមួម៉ៅក្តៅក្រហាយហើយហ្នឹងឲ្យអ្នកណាជួយកុំឲ្យពិបាកចិត្តអត់បានទេវាមានតែយើងរៀនអប់រំណែនាំអឺវឹកហាត់ចិត្តនឹង